រដ្ឋបាទផ្ញើមកកាន់ CNC មុននេះហត់ស៊ីដែរគឺពាក់ព័ន្ធរថយន្តដឹកដីបាទចូលនៅផ្លូវចកាមូនតែម្ដងយើងឃើញបាទនេះគេហៅថាផ្លូវ Eon នៅគេហៅថាផ្លូវ Eon ណាផ្លូវហ្នឹងឥឡូវបាទរថយន្តដឹកដីចូលក្នុងក្រុងទាំងថ្ងៃតែម្ដងបាទម៉ោងប្រហែលជា1ជា2ហើយហើយគាត់នៅបើកចូលហើយរថយន្តដឹកដីនេះមិនដឹងចេញពីការដ្ឋានមួយណាទេប៉ុន្តែប្រជាពលរដ្ឋគាត់សំណូមពរថាសូមឲ្យបងគ្រប់ម៉ោងទៅកុំឲ្យចាំដូចថាម៉ោងស្មាននឹងចេញម៉ោងស្មានចូលអញ្ចឹងជាពិសេសប៉ះពាល់គេបងហើយបើបងដឹកការដ្ឋានឬក៏ជួសជុលចាក់ដីណាចាក់ដីដើម្បីធ្វើរំនៅឋានឬក៏ធ្វើអីគាត់អបអរសាទរប៉ុន្តែគាត់ថាសូមឲ្យគ្រប់ម៉ោងផងព្រោះម៉ោងនេះម៉ោងប្រជាពលរដ្ឋធ្វើដំណើរធ្វើអីច្រើនហើយណាមួយគាត់មិនចង់ឲ្យមានការដូចថាពិបាកទើសតដោយសាររថយន្តទេព្រោះតែចេញមកវាទើសតែងគេគ្រាន់តែគាត់បើកមកគឺចង់ដាច់មកផ្លូវហើយអញ្ចឹងអ្នកបើកម៉ូតូក៏មិនហ៊ានទៅចិត្តដែរព្រោះអ្នកបើកម៉ូតូឥឡូវឲ្យតែលឺតាឡានធំឲ្យហ៊ានបើកគៀកទេខ្លាចណាស់បាទរឿងចូលទៅគឺកិនតែម្ដងបាទនេះប្រជារូបភាពប្រជាពលរដ្ឋផ្ញើមកប៉ុន្តែបើយើងមើលជាក់ស្ដែងទៅរូបភាពរថយន្តនេះអាចជារថយន្តរបស់ខាងអង្គភាពរដ្ឋទេបាទដែលគាត់ត្រូវដឹកដីអាចចេញពីការដ្ឋានកន្លែងសាងសង់លូឬក៏សាងសង់អ្វីផ្សេងបាទក៏ប៉ុន្តែប្រជាពលរដ្ឋគាត់អ្វីដែលគាត់ចង់លើកឡើងនោះមួយវិញទៀតគឺថាពាក់ព័ន្ធជាមួយនឹងបញ្ហារថយន្តកុំឲ្យមានស្រក់ដីស្រក់ផុកធ្លាក់ចេញពីលើរថយន្តបាទមុននឹងចេញពីការដ្ឋានត្រូវតែពិនិត្យមើលឲ្យបានច្បាស់ជាពិសេសគឺថាកម្រដីដែលម៉ងធ្លាក់តោងជាប់កន្លែងណាហ្នឹងឆ្កឹះចេញឲ្យទៅជៀសវាងដល់ពេលជិះធ្វើដំណើរក្នុងក្រុងទៅផ្លូវពងស្អាតផងធ្លាក់ដីមកកកក្រាំងនៅហ្នឹងទឹកភ្លៀងមកវាទៅជាផុកនៅលើផ្លូវថ្នល់បាទអានេះវិញហើយអាណិតគ្នាដល់គ្នាអ្នកបោះសម្រាមផងបាទគ្នាកាន់បាទគ្នាកាន់មកផ្លូវហ្នឹងអញ្ចឹងទៅមានដីមានអីធ្លាក់មកជីកកាត់ទៅវាជាប្រទេទៅប្រាប់ខាងក្រុមហ៊ុនទេមកស្ដីឲ្យគាត់ថាមើលអាហ្នឹងគឺថាដាក់តគ្នាបាទឥឡូវយើងបន្តទៅរឿងមួយទៀត។